ីវប្រវត្តិសង្ខេបរបស់លោក Jeff Bezos ស្ថាបនិកក្រុមហ៊ុន Amazon តើលោកអ្នកធ្លាប់ស្គាល់ក្រុមហ៊ុន Amazon ដែរឬទេខ្ញុំជឿជាក់ថាអ្នកដែលធ្លាប់បញ្ជាទិញទំនិញតាមអនឡាញគឺពិតជាស្គាល់ឈ្មោះក្រុមហ៊ុនមួយនេះយ៉ាងច្បាស់ Amazon ជាក្រុមហ៊ុនដែលលក់និងផ្គត់ផ្គង់ទំនិញនៅលើអនឡាញធំជាងគេលើពិភពលោកនៅពេលបច្ចុប្បន្ននេះដែលមានទីតាំងធំបំផុតនៅសហរដ្ឋអាមេរិកមានសាខារបស់ខ្លួនជាច្រើនសាខានៅទូទាំងពិភពលោកហើយបច្ចុប្បន្ន Amazon បានពង្រីកសក្តានុពលរបស់ខ្លួននៅលើផ្នែកបច្ចេកវិទ្យានៅលើអាកាសនិងមានគម្រោងបាញ់បង្ហោះយានអវកាសឆ្លងភពថែមទៀតផងជោគជ័យដ៏ធំរបស់ Amazon គឺបានមកពីទស្សនវិស័យដ៏ច្បាស់លាស់ភាពប៉ិនប្រសប់និងការច្នៃប្រឌិតរបស់បុគ្គលរូបនេះនោះគឺលោក Jeff Bezos ដែលមានតួនាទីជាស្ថាបនិកនិងជានាយកប្រតិបត្តិរបស់ក្រុមហ៊ុន Amazon ថ្ងៃនេះខ្ញុំមានកិត្តិយសនាំមកជូនលោកអ្នកនៅជីវប្រវត្តិសង្ខេបទស្សនវិស័យនិងផ្នែកកំណត់ជោគជ័យរបស់គាត់មកបង្ហាញដល់អ្នកទាំងអស់គ្នាដើម្បីទុកជាប្រយោជន៍និងជាចំណេះដឹងតើលោក Jeff Bezos គឺជានរណាលោក Jeff Bezos គឺជាសហគ្រិននិងជាអ្នកទូត្រាយផ្លូវផ្នែកពាណិជ្ជកម្មលើប្រព័ន្ធអ៊ីនធឺណិតមួយរូបលោក Jeff Bezos បានចាប់កំណើតថ្ងៃទី12ខែមករាឆ្នាំ1964នៅទីក្រុង Albuquerque, New Mexico, សហរដ្ឋអាមេរិកលោក Jeff Bezos មានឧបនិស្ស័យស្រឡាញ់និងចូលចិត្តវិស័យបច្ចេកវិទ្យាហើយនិងកុំព្យូទ័រតាំងពីកុមារភាពហើយគាត់ក៏បានចាប់ផ្ដើមសិក្សានៅមុខវិជ្ជាវិទ្យាសាស្ត្រកុំព្យូទ័រនិងវិស្វករអេឡិចត្រូនិកនៅសាលា Princeton.ក្រោយបញ្ចប់ការសិក្សាថ្នាក់សាកលវិទ្យាល័យគាត់បានចាប់ផ្ដើមធ្វើការនៅក្រុមហ៊ុនដ៏ល្បីមួយនៅ Wall Street ដែលមានឈ្មោះថា DE Shaw និងបានក្លាយជាអនុប្រធានជាន់ខ្ពស់វ័យក្មេងបំផុតនៅក្នុងក្រុមហ៊ុនក្នុងឆ្នាំ1990 4ឆ្នាំក្រោយមកគាត់បានលាឈប់ពីមុខតំណែងកំពូលនិងជាប្រភពចំណូលដ៏ធំមួយនេះរបស់ខ្លួនហើយចាប់ផ្ដើមដំណើរការ Amazon.comដែលដំបូងគឺជាបណ្ណាគារលក់សៀវភៅអនឡាញមួយហើយក៏បានប្រែក្លាយទៅជាក្រុមហ៊ុនអ៊ីនធឺណិតដ៏ជោគជ័យនិងធំបំផុតមួយនាពេលបច្ចុប្បន្ននេះនៅក្នុងឆ្នាំ2013លោក Jeff Bezos បានទិញយកស្ថាប័នសារព័ត៌មាន The Washington Post ក្នុងតម្លៃប្រមាណ$250,000,000សហរដ្ឋអាមេរិកភាពជោគជ័យក្នុងមុខជំនួញនិងការបណ្ដាក់ទុនរបស់គាត់បានធ្វើឲ្យគាត់ក្លាយទៅជាមហាសេដ្ឋីនិងបុគ្គលដ៏ជោគជ័យមួយរូបលើពិភពលោកនាពេលបច្ចុប្បន្នជីវិតពីកុមារភាពនិងប្រវត្តិការងារលោក Jeff Bezos បានចាប់កំណើតនៅថ្ងៃទី2ខែមករាឆ្នាំ1964នៅទីក្រុង Albuquerque, New Mexico ខណៈដែលម្ដាយបង្កើតរបស់គាត់មានវ័យជំទង់នៅឡើយគឺលោកស្រី Jacqueline និងមានឪពុកបង្កើតឈ្មោះ Thit Jorgensen ឪពុកម្ដាយបង្កើតរបស់លោក Bezos រួមរស់ជាមួយគ្នារយៈពេលខ្លីប៉ុណ្ណោះហើយមិនបានដល់មួយឆ្នាំផងគាត់ទាំងពីរក៏បានបែកបាក់គ្នាទៅវិញហើយនៅពេលលោក Jeff Bezos មានវ័យ4ឆ្នាំម្ដាយបង្កើតរបស់លោកបានរៀបការម្ដងទៀតជាមួយនឹងជនជាតិអាមេរិកដើមកំណើតគុយបានោះគឺលោក Mike Bezos ក្នុងវ័យកុមារលោក Bezos បានបង្ហាញពីចំណាប់អារម្មណ៍ទាក់ទងនឹងការស្រាវជ្រាវនិងកម្មវិធីអវ័យវ័យគ្រប់យ៉ាងដំណើរការគាត់បានប្រែក្លាយទីតាំងចំណតរថយន្តរបស់ឪពុកម្ដាយរបស់ខ្លួនទៅជាបន្ទប់ពិសោធន៍នឹងបានធ្វើការសាកល្បងលើឧបករណ៍អគ្គិសនីនៅក្នុងផ្ទះរបស់ខ្លួនជាញឹកញាប់ពេលគាត់មានវ័យជំទង់គាត់បានផ្លាស់ប្ដូរទីលំនៅតាមគ្រួសាររបស់គាត់ទៅកាន់ទីក្រុងไมอามีដែលជាទីកន្លែងធ្វើឲ្យគាត់មានការចាប់អារម្មណ៍និងចាប់ផ្ដើមស្រឡាញ់កុំព្យូទ័រហើយបានក្លាយជាសិស្សកំពូលមួយរូបនៅផ្នែកនេះក្រោយពីបញ្ចប់ថ្នាក់វិទ្យាល័យនៅទីនោះផងដែរគួររំលឹកផងដែរថាកំឡុងពេលដែលគាត់នៅសិក្សាថ្នាក់វិទ្យាល័យនៅឡើយគាត់បានចាប់ផ្ដើមមុខជំនួញដំបូងរបស់ខ្លួនរួចទៅហើយនោះគឺវិទ្យាស្ថានសុបិន Dream Institute ដែលជាវិទ្យាស្ថានបើកថ្នាក់សិក្សាវិសមការរដូវក្តៅជូនដល់សិស្សថ្នាក់ទី4ទី5និងសិស្សថ្នាក់ទី6លោក Bezos បានចាប់យកមុខវិជ្ជាដែលគាត់ចូលចិត្តនោះគឺមុខវិជ្ជាកុំព្យូទ័រនេះនៅឯសាកលវិទ្យាល័យ Princeton បន្តទៀតហើយក៏បានបញ្ចប់ដោយទទួលបាននៅសញ្ញាបត្រកិត្តិយសដែលមានកម្រិតខ្ពស់មួយនៅក្នុងឆ្នាំ1986លើមុខវិជ្ជាវិទ្យាសាស្ត្រកុំព្យូទ័រនិងវិស្វកម្មអេឡិចត្រូនិក
ក្រោយពីបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យគាត់បានចូលប្រឡូកក្នុងការងារជាច្រើនក្នុងក្រុមហ៊ុនធំៗនៅ Wall Street ដែលក្នុងនោះក៏មានក្រុមហ៊ុនធនាគាររកនិងការវិនិយោគផងដែរនៅទីនោះហើយដែលគាត់បានជួបជាមួយនឹងអនាគតភរិយារបស់គាត់គឺលោកស្រី Mackenzie នឹងបានប្រែក្លាយទៅជាអនុប្រធានជួនខ្ពស់វ័យក្មេងបំផុតរបស់ក្រុមហ៊ុននៅក្នុងឆ្នាំ1990ទោះបីជាការងារផ្នែកហិរញ្ញវត្ថុរបស់គាត់ទទួលបានជោគជ័យនិងអត្ថប្រយោជន៍ច្រើនយ៉ាងណាក្តីក៏លោកបេសូបានជ្រើសរើសការផ្លាស់ប្ដូរដ៏ប្រឈមនិងមានគ្រោះថ្នាក់មួយគឺការបើកក្រុមហ៊ុនពាណិជ្ជកម្មអនឡាញតាមអ៊ីនធឺណិតឬក៏យើងហៅថា e-commerce គាត់បានលាឈប់ពីការងារនៅក្នុងឆ្នាំ1994នឹងបានផ្លាស់ទីលំនៅទៅទីក្រុង Seattle នឹងបានដាក់គោលដៅលើមុខជំនួញដែលមានសក្តានុពលនិងមិនទាន់មានអ្នកចាប់ផ្ដើមមើលឃើញមួយនោះគឺការបើកបណ្ណាគារលក់សៀវភៅអនឡាញលោកបេសូបានចាប់ផ្ដើមដំណើរការការិយាល័យកណ្ដាលរបស់ក្រុមហ៊ុនគាត់ពីក្នុងចំណតរថយន្តរបស់គាត់ផ្ទាល់តែម្ដងជាមួយនឹងបុគ្គលិក2-3នាក់ផ្សេងទៀតហើយគាត់ក៏បានចាប់ផ្ដើមធ្វើការអភិវឌ្ឍនៅប្រព័ន្ធ software សម្រាប់គ្រប់គ្រងបណ្ណាគាររបស់ខ្លួនផងដែរបន្ទាប់មកពួកគេក៏បានពង្រីកប្រតិបត្តិការរបស់ខ្លួនដោយផ្លាស់ប្ដូរពីចំណតរថយន្តទៅកាន់ផ្ទះថ្មីដែលមាន2បន្ទប់នឹងបំពាក់ដោយកុំព្យូទ័រសាមីក្រូស្តេសិនចំនួន3គ្រឿងហើយជាលទ្ធផលបានបង្កើតនៅគេហទំព័រសម្រាប់ដំណើរការសាកល្បងមួយក្រោយពីបានអញ្ជើញនិងស្នើសុំមិត្តភ័ក្តិចំនួន300នាក់ឲ្យធ្វើការសាកល្បងជាមួយនឹងគេហទំព័រនោះរួចហើយលោកបេសូបានបើកដំណើរការគេហទំព័រ amazon.com ដោយយកឈ្មោះតាមទន្លេដ៏ធំមួយស្ថិតនៅក្នុងទ្វីបអាមេរិកខាងត្បូងនៅថ្ងៃទី16ខែកក្កដាឆ្នាំ1995ភាពជោគជ័យក្នុងដំណាក់កាលដំបូងរបស់ក្រុមហ៊ុនគឺបីដូចជាដុំផ្កាយធ្លាក់ពីលើមេឃដោយមិនបានចំណាយលើការផ្សព្វផ្សាយសូម្បីតែបន្តិចប៉ុន្តែក្រុមហ៊ុន Amazon អាចមានលទ្ធភាពលក់សៀវភៅនៅពាសពេញពិភពលោកហើយនៅក្នុងប្រទេសផ្សេងៗក្រៅពីសហរដ្ឋអាមេរិកចំនួន45ប្រទេសត្រឹមរយៈពេល30ថ្ងៃប៉ុណ្ណោះហើយក្នុងរយៈពេល2ខែតម្លៃនៃការលក់សិភើគឺមានការកើនឡើងរហូតដល់ $20,000 ដុល្លារក្នុងមួយសប្តាហ៍ដែលនេះគឺធំធេងជាងអ្វីដែលលោកបេសូនិងក្រុមការងាររបស់គាត់ធ្លាប់រំពឹងទុកជាមុនទៅទៀតក្រុមហ៊ុន Amazon បានចូលក្នុងទីផ្សារភាគហ៊ុននៅឆ្នាំ1997ហើយពេលនោះអ្នកវិភាគទីផ្សារជាច្រើនបានសម្ដែងនូវការព្រួយបារម្ភនឹងបានចោទជាសំណួរថាតើ Amazon អាចមានលទ្ធភាពឈរជើងបានយូរដែរឬទេនៅពេលដែលក្រុមហ៊ុនលក់រាយផ្សេងទៀតបាននឹងកំពុងតែចាប់ផ្ដើមដំណើរការគេហទំព័រផ្ទាល់ខ្លួនរបស់ពួកគេដែរនោះ2ឆ្នាំក្រោយមកក្រុមហ៊ុន Amazon មិនត្រឹមតែអាចឈរជើងបានយ៉ាងរឹងមាំប៉ុណ្ណោះទេប៉ុន្តែថែមទាំងអាចយកឈ្នះគូប្រជែងនានាដែលបានថ្លៃខ្លួនទៅជាក្រុមហ៊ុន e-commerce ដែលឈានមុខគេបានថែមទៀតផងលោកបេសូបានបន្តធ្វើការផ្ដល់ជូននៅអតិថិជនរបស់ Amazon នៅផលិតផលផ្សេងទៀតក្រៅពីសៀវភៅនៅក្នុងនោះមានការលក់ CD និងវីដេអូនៅក្នុងឆ្នាំ1993ហើយក្រោយមកទៀតបានលក់សម្ភារៈបំពាក់គ្រឿងអគ្គិសនីនិងឧបករណ៍ក្មេងលេងនិងផលិតផលជាច្រើនផ្សេងទៀតតាមរយៈការសហការធ្វើជាដៃគូជាមួយនឹងហាងលក់រាយនានាគណៈពេលដែលក្រុមហ៊ុនអ៊ីនធឺណិតពីទសវត្ស90ជាច្រើនបានឌូរលំក្រុមហ៊ុន Amazon បានរីកចម្រើននៅក្នុងការលក់ប្រចាំឆ្នាំជារៀងរាល់ឆ្នាំដោយហក់ពីចំនួនលក់ក្នុងតម្លៃ510,000ដុល្លារក្នុងឆ្នាំ1995ឈានដល់170,000ដុល្លារក្នុងឆ្នាំ2011នៅក្នុងឆ្នាំ2006ក្រុមហ៊ុន Amazon បានធ្វើការផ្តល់ជូននូវសេវាកម្មទស្សនាភាពយន្តនិងវីដេអូតាមតម្រូវការរបស់ខ្លួនដល់អតិថិជនដែលដំបូងត្រូវបានគេស្គាល់ថាជាសេវាកម្ម Amazon Unbox នៅលើកម្មវិធី TiVo ហើយក្រោយមកបានកែប្រែឈ្មោះទៅជា Amazon Instant Video នៅក្នុងឆ្នាំ2007ក្រុមហ៊ុន Amazon បានដាក់លក់ផលិតផលឈ្មោះ Kindle ដែលជាឧបករណ៍អេឡិចត្រូនិកកាន់ដៃប្រើសម្រាប់អានសៀវភៅឬហៅថាសៀវភៅអេឡិចត្រូនិកឧបករណ៍នេះបានអនុញ្ញាតឲ្យអ្នកប្រើប្រាស់បានមានលទ្ធភាពទិញដោនឡូតអាននិងរក្សាទុកនូវសៀវភៅអេឡិចត្រូនិករបស់ខ្លួននៅក្នុងឆ្នាំដ៏ដែរលោកបេសូបានធ្វើការប្រកាសពីការវិនិយោគរបស់ខ្លួននៅក្នុងក្រុមហ៊ុន Blue Origin ស្ថិតនៅទីក្រុង Seattle ដែលបាននឹង
កំពុងធ្វើការស្រាវជ្រាវនិងអភិវឌ្ឍបច្ចេកវិទ្យាកម្មជ្រួចឆ្លងភពហើយក៏មានការផ្តល់ជាសេវាកម្មធ្វើដំណើរឆ្លងភពសម្រាប់អតិថិជនដែលមានបំណងធ្វើដំណើរលើអវកាសដោយការបង់ប្រាក់ផងដែរនៅក្នុងឆ្នាំ2011លោកបេសូបានដាក់ឈ្មោះក្រុមហ៊ុន Amazon ឲ្យចូលប្រកួតប្រជែងនៅក្នុងទីផ្សារទូរស័ព្ទឆ្លាតវៃនិង Tablet ក្រោយមកលោកបានប្រកាសនៅផលិតផល Kindle Fire នៅក្នុងខែកញ្ញាឆ្នាំដដែលគាត់ក៏បានប្រកាសពី Tablet សេរីថ្មីរបស់ Amazon នោះគឺ Kindle Fire HD ដែលមានសមត្ថភាពប្រហាក់ប្រហែលទៅនឹង iPad របស់ក្រុមហ៊ុន Apple ផងដែរក្រោយពេលប្រកាស Kindle Fire HD ជាសាធារណៈលោកបេសូបានប្រាប់សារព័ត៌មាន ABC News យ៉ាងដូចនេះថាយើងមិនបានបង្កើត tablet ដែលល្អបំផុតជាមួយនឹងតម្លៃកំណត់ណាមួយទេប៉ុន្តែយើងមានលទ្ធភាពបង្កើត tablet ដែលល្អបំផុតបានគ្រប់តម្លៃទាំងអស់ការទិញយកសារព័ត៌មាន Washington Post លោកបេសូត្រូវបានកាសែតល្បីៗជាច្រើននៅជុំវិញពិភពលោកចុះផ្សាយក្រោយពេលដែលលោកទិញសារព័ត៌មាន The Washington Post និងស្ថាប័នចុះផ្សាយផ្សេងទៀតដែលជាវត្តសម្ព័ន្ធរបស់កាសែតមួយនេះក្នុងតម្លៃប្រមាណ250លានដុល្លារនៅថ្ងៃទី5ខែសីហាឆ្នាំ2013ការទិញយកមួយនេះបានធ្វើការកត់សម្គាល់ចុងបញ្ចប់នៃការគ្រប់គ្រង4ជំនាន់របស់គ្រួសារត្រកូលក្រាហាំមកលើកាសែតមួយនេះដោយរួមមានលោកដូណាល់អ៊ីក្រាហាំដែលជាប្រធាននិងនាយកប្រតិបត្តិរួមទាំងក្មួយស្រីរបស់គាត់ដែលមានតួនាទីជាអ្នកត្រួតពិនិត្យបោះពុំគឺលោកស្រីខេធារីថ្លែងនៅក្នុងសន្ទរកថាជាមួយនឹងលោកក្រាហាំទោះជាគ្មានការផ្លាស់ប្ដូរឬការទិញយកមួយនេះក៏សារព័ត៌មាន The Washington Post នៅតែទទួលជោគជ័យនិងចំណេញនៅក្នុងរយៈពេលអនាគតបន្តទៀតបានដែរក៏ប៉ុន្តែអ្វីដែលយើងចង់ទទួលបាននោះគឺមិនត្រឹមតែជាការចំណេញតូចតាចឬត្រឹមតែធ្វើឲ្យកាសែតនេះនៅរស់រានមានជីវិតនោះទេអ្វីដែលយើងចង់បាននោះគឺការជោគជ័យដែលឆ្លងតាមរយៈការសហការជាមួយនឹង Amazonគាត់ក៏បានប្រាប់បន្ថែមទៀតថាអ្វីដែលយើងសម្រេចចិត្តនេះមិនប្រកាសថាធានានៅភាពជោគជ័យរបស់សារព័ត៌មានរបស់យើងទេក៏ប៉ុន្តែវាផ្ដល់ឲ្យយើងទាំងអស់គ្នានៅឱកាសកាន់តែប្រសើរនៅក្នុងការទទួលបានជោគជ័យជាងមុននៅក្នុងលិខិតចំហមួយទៅកាន់បុគ្គលិកទាំងអស់ដោយសារព័ត៌មាន The Washington Post ក្នុងថ្ងៃទី5ខែសីហាឆ្នាំ2013ដដែលលោកបេសូបានសរសេរថាអ្វីដែលជាគុណតម្លៃរបស់ The Washington Post មិនចាំបាច់ត្រូវធ្វើការផ្លាស់ប្ដូរនោះទេក៏ប៉ុន្តែការផ្លាស់ប្ដូរដែលវិជ្ជមានពិតជាអាចកើតឡើងនៅក្នុងឆ្នាំបន្តបន្ទាប់ហើយនេះគឺពិតជាមានសារៈសំខាន់និងនៅតែអាចកើតមានឡើងទោះជាមានឬគ្មានការផ្លាស់ប្ដូរគណៈគ្រប់គ្រងថ្មីក៏ដោយអ៊ីនធឺណិតបានធ្វើការផ្លាស់ប្ដូរនៅអ្វីៗស្ទើរតែគ្រប់បែបយ៉ាងរបស់ពាណិជ្ជកម្មតកតងនឹងផ្សារព័ត៌មានដែលភាគតិចចំណាយតិចឬសឹងតែមិនមានការចំណាយដើម្បីទទួលបានព័ត៌មានយើងទាំងអស់គ្នាត្រូវតែធ្វើការច្នៃប្រឌិតថ្មីដែលមានន័យថាយើងត្រូវតែធ្វើការដកពិសោធន៍អ្វីដែលជាគោលដៅចម្បងរបស់យើងគឺអ្នកអានហើយពួកយើងត្រូវតែធ្វើការស្វែងយល់ពីអ្វីដែលជាចំណង់ចំណូលចិត្តរបស់គេដែលមានដូចជាស្ថាប័នរបស់រដ្ឋអ្នកដឹកនាំភូមិឋានបង្កើតថ្មីពាណិជ្ជកម្មសកម្មភាពមនុស្សធម៌កីឡាឡាហើយយើងត្រូវតែចាប់បានពីដំបូងទាំងអស់គ្នាខ្ញុំពិតជាមានក្តីរំភើបនិងសុទ្ធិធនិយមខ្ពស់ចំពោះឱកាសនៅក្នុងការច្នៃប្រឌិតនិងការបង្កើតថ្មីរបស់ពួកយើងទាំងអស់គ្នាសេវាកម្ម Amazon Prime និងផ្នែកផលិតភាពយន្ត Amazon Studioនៅក្នុងសប្តាហ៍ដំបូងខែធ្នូឆ្នាំ2013លោកជេបេសូត្រូវបានសារព័ត៌មានចុះផ្សាយជាថ្មីម្ដងទៀតដែលនៅពេលដែលគាត់ធ្វើបទបង្ហាញនៅបទពិសោធន៍ថ្មីជូនអតិថិជនដែលជាការប្រួចផ្ដើមដោយក្រុមហ៊ុន Amazon នៅទាល់ហើយបទពិសោធន៍ថ្មីនោះគឺឈ្មោះថា Amazon Premier ដោយប្រើប្រាស់ Drone ដែលជាម៉ាស៊ីនហោះហើយអាចបញ្ជាពីចម្ងាយនិងអាចមានសមត្ថភាពបំពេញការងារជាច្រើនជំនួសឲ្យមនុស្សបានដើម្បីផ្ដល់ជូននៅសេវាកម្មដឹកជញ្ជូនទំនិញរបស់អតិថិជន Amazon ទាំងអស់យោងតាមពាក្យសម្ដីរបស់គាត់ drone ទាំងអស់នេះអាចមានសមត្ថភាពដឹកទំនិញដែលមានទម្ងន់រហូតដល់5តោនឬជាង2គីឡូក្រាមនិងអាចធ្វើដំណើរបានចម្ងាយ10ម៉ាយឬ16គីឡូម៉ែត្រពីមជ្ឈមណ្ឌលចែកចាយទំនិញរបស់ Amazon
គាត់ក៏បានបន្ថែមទៀតថាសេវា Premier នេះអាចខ្លាយទៅជាការពិតដោយប្រើរយៈពេលត្រឹមតែ4ទៅ5ឆ្នាំទៀតប៉ុណ្ណោះលោក Bezos ក៏ធ្លាប់ជួបនៅបរាជ័យនឹងការបង្កើតកំហុសឆ្គងធ្ងន់ធ្ងរមួយផងដែរក្នុងនោះកាលពីឆ្នាំ2014នៅពេលដែល Amazon បានដាក់លក់ទូរស័ព្ទ Fire Phone វាត្រូវបានមនុស្សទូទៅធ្វើការរិះគន់យ៉ាងខ្លាំងថាជាទូរស័ព្ទដែលល្អមើលតែមិនល្អប្រើហើយនៅឆ្នាំបន្ទាប់វាក៏ត្រូវបានផ្អាកការផលិតទោះបីជាបែបណាគាត់ក៏ទទួលបានដែលជោគជ័យវិញជាមួយនឹងការផលិតនៅភាពយន្តនិងកម្មវិធីទូរទស្សន៍ដែលបង្កើតថ្មីតាមរយៈ Amazon Studio ក្រោយពីបានចាក់បញ្ចាំងនៅកម្មវិធី2-3កម្មវិធីនៅក្នុងឆ្នាំ2013ក្រុមហ៊ុន Amazon បានទទួលជោគជ័យយ៉ាងធំធេងនៅឆ្នាំ2014ជាមួយនឹងខ្សែភាពយន្តឈ្មោះថា Transparent និង Mozart in the Jungle នៅក្នុងឆ្នាំ2015ក្រុមហ៊ុន Amazon បានធ្វើការផលិតខ្សែភាពយន្តរឿង She-Ra's របស់អ្នកនិពន្ធ Spike Lee ដែលជាភាពយន្តបង្កើតថ្មីដំបូងរបស់ខ្លួននៅឆ្នាំ2016លោក Bezos បានឈរនៅមុខកាមេរ៉ាដោយធ្វើជាតួអង្គសម្ដែងបន្ទាប់បន្សំតូចមួយដោយដើរតួជាមនុស្សភពកាយនៅក្នុងភាពយន្តរឿង Star Trek Beyond ជាអ្នកគាំទ្រដ៏ងប់ងល់ជាមួយនឹងប្រភេទរឿងវិទ្យាសាស្ត្រ Star Trek តាំងពីកុមារភាពលោក Jeff Bezos ត្រូវបានផលិតករភាពយន្តបញ្ចូលឈ្មោះជាតួអង្គសម្ដែងមួយរូបសម្រាប់ខ្សែភាពយន្ត Star Trek Beyond នេះនៅលើគេហទំព័រ IMDb ផងដែរនៅក្នុងខែកក្កដាឆ្នាំ2017លោក Bezos បានយកឈ្នះលើស្ថាបនិក Microsoft លោក Bill Gates មួយរយៈពេលខ្លីដែរដោយលោកបានក្លាយទៅជាមហាសេដ្ឋីដែលមានទ្រព្យសម្បត្តិច្រើនជាងគេលើលោកក្រោយពីហ៊ុន Amazon ហក់ឡើងបានខ្ពស់នេះបើយោងទៅតាមសារព័ត៌មាន Bloomberg បានចុះផ្សាយទោះបីជាបែបណាក្រោយពីទីផ្សារភាគហ៊ុនត្រូវបានបិទទ្វារទ្រព្យសម្បត្តិរបស់លោក Gates មានតម្លៃប្រមាណជាង90,000,000 ដុល្លារបានយកឈ្នះទៅលើលោក Bezos ដែលមានត្រឹមតែ89,000,000 ដុល្លារវិញផងដែរបើសិនបាទចូលចិត្តវីដេអូនេះសូមជួយ like share ហើយនិង subscribe ដើម្បីទទួលបានវីដេអូល្អៗបន្ថែមទៀត